ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តនៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃផងដែរខ្ញុំនឹងនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកស្វែងយល់អំពីអត្ថបទដែលតាក់ទងជាមួយនឹងសម្រស់និងសុខភាពវិញម្ដងចាសដែលមានចំណងជើងថាពោតមិនមែនសុទ្ធតែធម្មជាតិទេហូបត្រូវបានចាសគុណសម្បត្តិនិងហូបខុសបានគុណវិបត្តិចាសអញ្ចឹងមុននឹងចូលទៅដល់ខ្លឹមសារនៃព័ត៌មានរបស់យើងចាសសូមបងប្អូនកុំភ្លេចចុច Subscribe អ្នកមួយសិនមែនណាចាសដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសអញ្ចឹងកុំឲ្យខាតពេលវេលាយូរចង់ដឹងរឿងរ៉ាវយ៉ាងណាសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាសពោតជាដំណាំរាប់ពាន់ឆ្នាំមកហើយមាននៅទ្វីបអាមេរិករហូតដល់អាស៊ីវាជាស្បៀងអាហារដ៏សំខាន់ដែលយើងអាចប្រើប្រាស់ជំនួសសាច់បាយបានមួយរយៈពេលចាសដែរសម្រាប់ការលូតលាស់និងត្រង់ត្រចាសសន្តោត្រង់រាងកាយព្រោះពោតធម្មជាតិសុទ្ធដែលគ្មានគីមីសម្បូរទៅដោយសារធាតុចិញ្ចឹមជាច្រើនប្រភេទដូចជាវីតាមីនសំខាន់ៗសារធាតុរ៉ែសារធាតុសរសៃនិងជាតិស្ករដែលផ្ដល់ថាមពលយ៉ាងសំខាន់ចាសទោះជាយ៉ាងណាក៏ដោយភាពរីកចម្រើននៃបច្ចេកវិទ្យាក៏បានធ្វើឲ្យមនុស្សធ្វើការផ្លាស់ប្ដូរហ្សែនរបស់ដំណាំនេះដែលអាចឲ្យវាដុះលូតលាស់បានយ៉ាងលឿនដូច្នេះវាក៏មិនល្អដែរសម្រាប់រាងកាយយើងចាសខាងក្រោមនេះជាគុណប្រយោជន៍និងគុណវិបត្តិនៃដំណាំពោតចាសទី1គុណប្រយោជន៍ក៏ប្រឆាំងនឹងជាតិពុលពោតជាដំណាំមួយសម្បូរទៅដោយសារធាតុប្រឆាំងនឹងជាតិពុលនឹងចូលរួមចំណែកយ៉ាងសំខាន់ក្នុងការពង្រឹងប្រព័ន្ធភាពស៊ាំរាងកាយចាជាពិសេសការពារភ្នែកនិងស្បែកពីសារធាតុពុលនៃកត្តាខាងក្នុងនិងខាងក្រៅចាខសារធាតុសរសៃដូចនឹងបន្លែនិងផ្លែឈើមួយចំនួនដែរពោតសម្បូរទៅដោយសារធាតុសរសៃយ៉ាងច្រើនត្រឹមតែមួយកែវតូចចានៃគ្រាប់ពោតមួយផ្ទុកសារធាតុសរសៃរហូតដល់ទៅ 4.5 ក្រាមដែលមានសារចាមានសារៈសំខាន់យ៉ាងខ្លាំងសម្រាប់ប្រព័ន្ធរំលាយអាហារសារធាតុសរសៃជួយជំរុញល្បឿននៃការរំលាយអាហារធ្វើឲ្យការរំលាយអាហារមានភាពរលូនដែលជាកត្តាចម្បងនៃសុខភាពក្រពះពោះវៀនជាពិសេសទៅទៀតសារធាតុសរសៃដើរតួនាទីយ៉ាងសំខាន់ក្នុងការរក្សាកម្រិតជាតិស្ករឲ្យនៅធម្មតាហើយបន្ថយល្បឿននៃការបញ្ចេញជាតិស្ករដែលស្តុកទុកចូលក្នុងចរន្តឈាមចាក់កោថាមពលពោតជាដំណាំសម្បូរទៅដោយជាតិស្ករធម្មជាតិដែលមានទម្រង់គីមីកំផ្លិចចាធ្វើការបំបែកមានរយៈពេលជូរនិងយឺតដូច្នេះវាផ្ដល់ថាមពលយ៉ាងជូរធ្វើឲ្យចំណង់ម្ហូបអាហារជើងធ្លាក់ចុះដែលធ្វើឲ្យបរិមាណអាហារជើងបរិភោគចូលទៅកាត់បន្ថយចាកត្តានេះមានអតិពលវិជ្ជមានសម្រាប់សុខភាពរាងកាយយើងព្រោះកាលណាយើងបរិភោគច្រើនចំណីអាហារមិនថាចាញ់ពីរោងចក្រឬតាមផ្សារនោះទេយើងពុំដឹងចាពុំដឹងពីប្រភពនិងរបៀបនៃការដាំដុះឡើយតែអាចមានផលប៉ះពាល់ដល់សុខភាពចាខសុខភាពរាងកាយទាំងមូលពោតមិនត្រឹមតែសម្បូរទៅដោយសារធាតុប្រឆាំងជាតិពុលនោះទេវាថែមទាំងជាចាប្រភពនៃសារធាតុប្រឆាំងនឹងជំងឺទឹកនោមផ្អែមនិងជំងឺលើឈាមទៀតផងដោយសារចាសារធាតុពិសេសនេះបានចូលរួមចំណែកក្នុងការជំរុញនៅសុខភាពបេះដូងរក្សាសម្ពាធឈាមធម្មតានិងគ្រប់គ្រងជាតិស្ករក្នុងខ្លួនចាទី2គុណវិបត្តិក៏វិស្វករស៊ីណេតិកចាសំទោសវិស្វកម្មស៊ីណេតិកចាបច្ចុប្បន្នដំណាំពោតភាគច្រើនត្រូវបានគេធ្វើវិស្វកម្មស៊ីណេតិកដែលជាវិធីសាស្ត្រមួយដ៏អស្ចារ្យក្នុងការផ្លាស់ប្ដូរហ្សែនចាស់របស់ដំណាំតាមរយៈសារធាតុគីមីពិសេសធ្វើឲ្យគេទទួលបានដំណាំពោតក្នុងទម្រង់រូបរាងនិងបរិមាណដែលគេចង់បាន
ចាំមិនតែដំណាំពោតវិស្វកម្មនេះពុំសូវសម្បូរនៅសារធាតុចិញ្ចឹមដោយដំណាំពោតដែលដាំសុទ្ធមិនប្រើគីមីឡើយចាហើយវាអាចមានសារធាតុគីមីសពនិមិត្តចាតែអាចប៉ះពាល់ដល់សុខភាពទៀតផងប្រសិនបើញ៉ាំក្នុងបរិមាណច្រើននិងញឹកញាប់ចាអញ្ចឹងឃើញថាពោតចាអាចផ្ដល់ចាគុណប្រយោជន៍និងគុណចាវិបត្តិដល់យើងផងដែរចាអញ្ចឹងចំពោះព័ត៌មាននៃខ្ញុំខ្ញុំជម្រាបជូនបងប្អូនគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដាននៅព័ត៌មានមួយនេះផងដែរ